Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard នៅពេលនេះ Admin Standard មានជាអត្ថបទព័ត៌មានមួយចែកជូនដល់ប្រិយមិត្តដែលតាក់ទងទៅនឹងបិទជាអសោខ្លាំងណាស់លោកយាយវ័យ85ឆ្នាំកូនចៅរត់ចោលអស់ដើរស៊ីឈ្នួលបោកខ្ទឹមឲ្យគេពីព្រឹកដល់យប់ទិញអង្ករហូបបានខ្លះខំបបបាទខ្លះពេលខ្លះនឹងក៏ដាច់បាយក៏មានជីវិតមនុស្សយើងកើតមកនៅលើភពផែនដីនេះមានវាសនាមិនដូចគ្នានោះទេដោយអ្នកខ្លះមានសំណាងអាចរស់នៅប្រកបដោយជីវិតស៊ីវិល័យហឺហាចូលហាងទំនើបទំនើបរបស់ brand ហូបអាហារឆ្ងាញ់ឆ្ងាញ់និងអ្នកខ្លះទៀតប្រកបរបរចិញ្ចឹមជីវិតដើម្បីគ្រាន់តែអាចរស់ពីមួយថ្ងៃទៅមួយថ្ងៃហូបមួយថ្ងៃគិតមួយថ្ងៃបើអ្នកគិតថាជីវិតរបស់អ្នកកំសត់ខ្លាំងចូលអ្នកក្រឡេកភ្នែកបន្តិចទៅកាន់ដូនចាស់ម្នាក់នេះដែលមានជីវិតក្រខ្សត់លំបាកវេទនាតោកយ៉ាត្រូវបានកូនចៅនឹងរត់ចោលអស់តស៊ូរកស៊ីបោកបាស្លឹកខ្ទឹមឲ្យគេដើម្បីជារបរចិញ្ចឹមជីវិតប្រចាំថ្ងៃពីអ្នកចៅស្រីអាយុ5ឆ្នាំគួរឲ្យសង្វេគជាពន់ពេកជាស្ដែងមានលោកយាយម្នាក់មានវ័យរហូតដល់ទៅ85ឆ្នាំទៅហើយនោះដែលលោកយាយបានមានទីតាំងស្នាក់នៅនៅភូមិភ្នំធំឃុំអូប្រាសាទស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យមានជីវិតលំបាកក្រខ្សត់ទីទាល់បាក្រតោកយ៉ាទួស្ថិតក្នុងជរាវិញទៅហើយក្តីក៏ស៊ូបន្តប្រឹងដើរទៅស៊ីឈ្នួលបោកខ្ទឹមឲ្យគេទាំងដែលខ្លួនមានជំងឺប្រចាំកាយទៅទៀតថែមទាំងពិការភ្នែកមួយចំហៀងទៀតផងគ្រាន់តែបានប្រាក់ខ្លះទុកបំពេញភាពបាអត់ឃ្លានរបស់ក្រពះនឹងចិញ្ចឹមចៅតូចអាយុទើបតែ5ឆ្នាំនៅក្នុងបន្ទប់ផងមកតាមគណនី Facebook មួយដែលមានឈ្មោះថាសុវណ្ណរដ្ឋរាបានបង្ហោះថាយាយអើយយាយអាយុ85ឆ្នាំហើយហើយនៅតែ2នាក់យាយចៅព្រឹកឡើងមិនទាន់ទេមកអង្គុយចាំនៅមុខផ្ទះចាំស៊ីឈ្នួលបោកខ្ទឹមនៅផ្ទះខ្ញុំបោកតាំងពីព្រឹកដល់យប់មួយថ្ងៃបាន 8,000 រៀលຕົកចិញ្ចឹមចៅនិងទិញអង្ករហូបពេលខ្លះខំបោកពេកដាច់បាយក៏មានសរសើរគាត់ណាស់សុកចិត្តដាល់ស៊ីឈ្នួលគេបានប្រាក់តិចតួចទោះអត់ខ្លាំងយ៉ាងណាក៏ដោយមិនដែលលើកដៃសុំគេទេនេះហើយជីវិតតាមប្រពន្ធដដែលបានបន្ថែមឲ្យដឹងទៀតថាលោកយាយលំបាកណាស់សពថ្ងៃមានជំងឺប្រចាំកាយកូនចៅគេរត់ចោលអស់ຕົកបន្ទុកបាទចៅស្រីម្នាក់ឲ្យលោកយាយទទួលខុសត្រូវស៊ីឈ្នួលគេរកព្រឹកខ្វះល្ងាចជួនកាលត្រូវហូបបាយជាមួយអំបិលក៏មានថែមទាំងផ្ទះដែលគាត់កំពុងរស់នៅមិនដឹងថាថ្ងៃណាគេមករឹបអស់យកទៅបាត់ទៀតពិតជាសោកសង្រេងអាណិតលោកយាយជាពន់ពេងក្រោយពីបានឃើញពីភាពតស៊ូរបស់លោកយាយកំសត់និងចៅស្រីខាងលើបានធ្វើឲ្យមហាជនផ្ទុះការអាណិតអាសូរជាខ្លាំងពន់ពេងហើយក្នុងនោះដែរក៏មានសពបរិសុទ្ធជនជាច្រើនបានផ្ដាល់ជាជំនួយខ្លះៗទៅដល់យាយចៅខាងលើនិងសង្ឃឹមពីរនាក់គាត់នឹងទទួលបានថវិកាបន្តិចបន្តួចដើម្បីជីវិតបន្តទៅមុខទៀតគិតទៅជីវិតពិតជាខុសគ្នាដូចមេឃហើយនឹងដីដូច្នេះប្រសិនបើអ្នកមានជីវិតមួយដែលអាចរស់នៅបានសមរម្យដូចគេដូចឯងហើយគប្បីចេះរីករាយនឹងអ្វីដែលយើងកំពុងមាននឹងខិតខំបន្តទៅមុខទៀតដើម្បីឲ្យកាន់តែល្អប្រសើរជាចុងក្រោយប្រសិនបើបងប្អូនចង់ផ្ដល់ជំនួយដល់លោកយាយអាចទំនាក់ទំនងតាមគណនី Facebook ដែលមានឈ្មោះថាសុវណ្ណបារដ្ឋារា ABA 00 1176 412បារារដ្ឋាជាចុងក្រោយសូមជម្រាបលា